Zombie apocalypse. Hello ស្វាគមន៍ដៃអ្នកហេសួស្ដីអបរោទាំងអស់គ្នាកំពុងស្វាគមន៍អបរោទាំងអស់គ្នាដែលបានមកកម្មជួបវីដេអូថ្មីវេលាពេលព្រឹកទាំងអស់គ្នាអូខេពេលព្រឹកអូខេអូខេ good morning អបរោក្រោកមកអបរោគឺមកបញ្ញាប់មកមើលវីដេអូខ្ញុំហើយខ្ញុំចេញប្រាប់ event ទៅអូខេបញ្ញាខ្លាំងមែនទេអបរោអូខេថ្ងៃហ្នឹងខ្ញុំមកប្រាប់ event បន្តិចបន្តួចរបៀបនៃការយករបស់របរនៅខាងក្នុង game Free Fire អូខេអូខេអបរោត្រូវតែតាមតាមវីដេអូមួយនេះកុំឲ្យខាបើខាអត់យល់អីក៏ខ្ញុំមិនដឹងដែរអាហ្នឹងអបរោអូខេឥឡូវយើងកុំឲ្យហ្វាមតប៉ែច្រើនអបរោនេះគឺឈុតមួយនេះគឺអស់1000ពេជ្រអបរោនៅហ្វា15ពេជ្រគត់អបរោ1000ពេជ្រហ្នឹងអូខេយើងកុំឲ្យនិយាយច្រើនអូខេគឺយើងចូលទៅបងប្អូនអបរោនេះអបរោអូខេណានេះអូខេអានេះគឺគេឲ្យដោណាអបរោគឺគេឲ្យដោនៅថ្ងៃទីម៉ានអបរោថ្ងៃទី13ហ្នឹងគឺគេឲ្យយើងដោតែម្ដងអាហ្នឹងអូខេដូចខ្ញុំប្រាប់នៅវីដេអូមុនអញ្ចឹងថ្ងៃទី13គឺគេឲ្យយើងដោឥឡូវគឺឲ្យដោហើយដោ skin ឆ្កែគឺកប់ free ខ្លាំងមែនតើប្រាដើអូខេឥឡូវ form skin form មកក្រឹកហ្នឹងហើយអូខេអូខេឥឡូវ form ខ្វាយមួយសោះអបរោអបរោគ្រាន់តែចូលមកគឺអបរោលេងបានអស់នៅបើលេងបានគេឲ្យដោណាអបរោទាំងអស់គ្នាអូខេខ្ញុំកុំដោអបរោមើលហ្វិនអូខេអូខេគឺមានតែប្រាំងអូខេកន្លែងដោហ្នឹងដល់បន្ទាប់មកយើងចូលអាកន្លែងនេះអបរោនេះយើងមើល event បទូគ្នាចឹងបន្តចឹងអបរោអូខេអាលើខ្ញុំហ្វុំប្រាប់ skin កភ្លើង AN skin កភ្លើង AN នេះគឺនៅថ្ងៃទី20ថ្ងៃទី20គឺគេតម្លាក់ឲ្យយើងចូល game log in យើងលក្ខណៈយើងចូលក្នុង game ពេលព្រឹកអបរោអូខេលក្ខណៈយើងចូលពេលព្រឹកក៏បានពេលស្មោះក៏បានកុំឲ្យផុតនៅថ្ងៃហ្នឹងអបរោអបរោក៏ចូលមកហ្គេមចូលក្នុងហ្គេមភ្លុកមកដល់ចូលមកគឺយើងនឹងទទួលបានអាហ្នឹងកំភ្លើងហ្នឹងដាច់ដល់ហ្វ្រីតែម្ដងហើយអានេះក៏ដូចតែគ្នាអញ្ចឹងណាអបរោគឺយើងគ្រាន់តែ log in ចូលមកតែម្ដងទៅគឺយើងបានតែម្ដងក្នុងមួយថ្ងៃហ្នឹងគឺបានតែម្ដងថ្ងៃទី21គឺគេដកទៅវិញនៅអញ្ចឹងនៅ7ថ្ងៃទៀតគឺគេនឹងឲ្យយើងចូល log in អបរោអូខេគឺវាអែមខ្លាំងមែនតើគឺយើងក៏តែចូលមកក៏យើងបានស្គីនកំភ្លើងហើយនឹងកាតនេះមួយប្រអូកាតនេះ3ឆ្លងមួយប្រគឺ3រហូតដល់3គឺអែមខ្លាំងមែនតើអូខេឥឡូវយើងចូលទៅមើល event បន្តទៀតអូខេអានេះអបរឃើញស្អីអបរអូខេខ្ញុំហ្វុំប្រាប់រឿងខ្លាឃុំតនេះបន្តិចហ្វិនអាត្រង់ចាំខ្ញុំប្រាប់ក្រោយអបរអូខេគឺខ្លាឃុំនេះគឺស្គីនអានេះគឺជាស្គីនវាប្រអានេះគឺជាស្គីនអានេះគឺជាបោះវាដើមមកអត់មានស្គីនហើយចំណែកអានេះគឺជាកាតនេះអបរអូខេកុំឲ្យហ្វាន់តប៉ែច្រើនឥឡូវខ្ញុំប្រាប់តែម្ដងអូខេអបរចង់ដឹងថាគេយកយ៉ាងម៉េចអត់នេះគឺត្រូវតរលើលុយនេះអបរហើយលុយអបរដឹងរើសកន្លែងណាអបរលុយគឺយើងបាញ់គេបាញ់អិនធមីយើងបាញ់ឲ្យស្លាប់ម្នាក់អញ្ចឹងយើងទៅកន្លែងហ្វាក់ហ្វប់ដល់ទៅយើងរើសគេមានឲ្យយើងរើសលុយនៅក្នុងហ្វាក់ហ្វប់ហ្នឹងអបរគឺយើងបាញ់អិនធមីយើងស្លាប់ទៅដល់នេះទៅគឺវាមានលុយនៅខាងក្នុងហ្នឹងអបរើសទៅនឹងគឺខ្ញុំលេងព្រឹកមកខ្ញុំហ្វាទៅខ្ញុំចូលបាញ់អេនមីរបស់យើងខ្ញុំបាញ់គ្នាលក្ខណៈបាញ់មនុស្សបាញ់ដល់ងាប់ម្នាក់ទៅគឺខ្ញុំបានខ្ញុំចូលរើសទៅបានតបានរួចខ្ញុំប្រញាប់មកធ្វើវីដេអូខ្ញុំបាញ់ធុងហ្វាមសម្លាប់ខ្លួនតែម្ដងហើយដល់អញ្ចឹងទៅគឺខ្ញុំបានតែមួយទេប្រូអូខេគឺអាលុយហ្នឹងយើងរកអាលើគឺយើងរកបានហ្វាសាប់ដើម្បីដូរយក skin ខ្លាឃុំពណ៌ក្រហមមួយហ្នឹងលុយយើងរកបានហ្វាសាប់ណាប្រូហើយចំណែកយើងយកខ្លាឃុំផ្ទំហ្នឹងអត់មាន skin ណាខ្លាឃុំដើមរបស់ skin គេហ្មងគឺហ្វាមសាប់លុយដែរប្រូអូខេគឺហ្វាមសាប់លុយដូចគ្នាហើយចំណែកអានេះគឺដូរបានតែម្ដងណាហើយចំណែកអានេះប្រូនេះអាក្រោមដល់កឡោមទី3គឺ10លុយប្រូគឺ10លុយគឺយើងនឹងដោបានអាហ្នឹងចំនួន5ដងអូខេ10យើងដោបានក្នុង10ហ្នឹងដោបានម្ដង10ទៀតដោបានម្ដងទៀតគឺវាមានដោរហូតដល់15ដងបន្តអញ្ចឹងអបរហូតដោក្នុងមួយអាហ្នឹងបានតែ5ដងណាហើយចំណែកអានេះគឺយើងដោបាន99ដងគឺអែមខ្លាំងតែអបរនេះអាខាងក្រោមកវិតអបរនេះគឺយើង3យើងដោបានម្ដងអបរនេះ3ដោបានម្ដងហើយក្នុងមួយចំណោមហ្នឹងគឺយើងដោបានរហូតដល់99ដងជិត100ដងហើយគឺ recovery ខ្លាំងមែនតើអូខេឥឡូវខ្ញុំសូមមកប្រាប់អាកន្លែងនេះបន្តិចអបរោះនេះអាកន្លែងនេះអបរោះឃើញអានេះស្អី4 fan 6 fan 8 fan ស្អីស្អីច្រើនអបរោះប្រកបជាឆ្ងល់អាហ្នឹងជាស្អីអបរោះអូខេឥឡូវយើងសូមចូលទៅដល់គ្នាអបរោះនេះអូខេអានេះគឺជាលុយអបរោះនេះលុយអបរោះឃើញលុយកន្លែងនេះវាឡើងអបរោះនេះឃើញលុយកន្លែងនេះឡើងអត់
អូខេខ្ញុំហ្វុំនិយាយបន្តិចអបរោះនិយាយកន្លែងហ្នឹងបន្តិចណាអូខេអានេះគឺនេះអបរោះចុចអញ្ចឹងអបរោះឃើញចុចអញ្ចឹងវាចេញអញ្ចឹងអបរោះអបរោះឆ្ងល់ថាម៉េចបានវាចេញអញ្ចឹងអបរោះចុចអញ្ចឹងទៅវាចេញអញ្ចឹងអបរោះឆ្ងល់អូខេនេះយើងចុចអាកន្លែងសញ្ញាបូកបូកនេះអបរោះនេះឃើញសញ្ញាបូកអបរោះហ្នឹងហើយសញ្ញាបូកហ្នឹងអបរោះអាចជួយគ្នាអបរោះអាចមកនេះមាន frame មកខ្ញុំខ្ញុំអាចនឹងជួយនឹងហេបានអូខេនេះគឺប្រូ BN គាត់បានជួយខ្ញុំមួយអបរោះនេះខ្ញុំចុចមកគាត់គាត់ចុចឲ្យខ្ញុំមួយវិញអបរោះប្រកាសជាបានមើលវីដេអូគាត់ទៅព្រោះអីខ្ញុំក៏ខ្ញុំហៅគាត់តប៉ែខ្លាំងតែក្នុងវីដេអូខ្ញុំចង់កោគាត់អបរោះនេះគឺយើងចុចអាកន្លែងសញ្ញាបូកអបរោះនេះយើងចុចកន្លែងសញ្ញាបូកហ្នឹងយើងunfriend យើង friend យើងនេះមកណាអបរោះឲ្យគេជួយអបរោះដឹងគេធ្វើមិនខ្មិចគឺយើងគ្រាន់តែធ្វើអញ្ចឹងមកហើយយើងយើងហៅអញ្ចឹងគឺរយៈពេលប្រហែល2 3វិនាទីហៅបានម្ដងបើហៅជាប់គ្នាពេកគឺអត់បានអបរោះនេះឃើញអត់អូខេអូខេដល់ហៅអញ្ចឹងអបរោះដឹងថាវាឃើញនៅកន្លែងណាគឺនេះកន្លែងហ្វាអនេះនេះកន្លែងហ្វាអបរោះនេះនេះចូលកន្លែងហ្វាខាងក្រោមនេះមកនេះវាប្រកាសជាឃើញនៅកន្លែងនេះនេះអបរោះនេះហើយដល់ឃើញអញ្ចឹងអបរោះដល់ដឹងគេធ្វើមិនខ្មិចគឺឲ្យ friend របស់យើងឃើញអញ្ចឹងបើមិនជាគាត់ចុចលើអារូកហ្នឹងចុចលើរូកហ្នឹងគឺវាចេញរូកលុយអបរោះគឺចេញលុយហោះពេញរូកហ្នឹងមកអាយរ៉ុនអញ្ចឹងទៅគឺយើងបានមកតានេះអបរោនេះអូខេចូលកន្លែងនេះបានលឿនអបរោនេះដល់បន្ទាប់មកគឺវាបានកន្លែងនេះអបរោនេះគឺវាបានចេះវាជាប់ចេះដល់គេចុចយកព្រមជាមួយចឹងគឺវាជាប់អញ្ចឹងដូចប្រូ BN អីចឹងហើយនេះនេះគេចុចអញ្ចឹងឲ្យខ្ញុំម្នាក់មួយអបរោហ្នឹងអូខេហើយឥឡូវខ្ញុំហ្វុំប្រាប់អានេះបន្តិចអបរោនេះរឿងយកនេះអបរោនេះគឺអាហ្នឹងគឺងាយណាអបរោគឺងាយខ្លាំងមែនតើហើយក៏ស្រួលបំផុតដែរអបរោអូខេគឺអាហ្នឹងយើងគ្រាន់ធ្វើការលេងជាមួយលក្ខណៈយើងលេងជាមួយ fan របស់យើងយើងហៅគ្នាយើងអបរោលេង fan មិនធ្វើអត់មានអ្នកដឹងទៀតនេះអាទី1គឺយើងលេងជាមួយ fan របស់យើងលេងជាមួយ friend ហ្នឹងអូខេគឺយើងលេងមួយ friend ខ្ញុំប្រាប់រឿងលេងមួយ friend ខ្លះអត់មានអ្នកដឹងទៀតគឺហៅ friend អញ្ចឹងគឺយើងហៅគ្នាយើងលេងចេះអបរោហ្នឹងគឺហៅគ្នាយើងអញ្ចឹងមកដើម្បីយកលេងណាអបរោអូខេគឺយើងលេងជាមួយអាហ្នឹងគឺយើងលេងជាមួយ friend របស់យើង friend របស់យើងគឺលេងតែម្ដងតែប៉ុណ្ណោះបងលេងម្ដងគឺវាទទួលបានហើយចំណែកនេះគឺខ្ញុំហ្វុំបិទ fan ចូលមកបានតែម្ដងអានេះ in face អីបង BR fan ខ្ញុំអត់ដឹងទេ BR mode fan អត់ដឹងជាវគ្គ boom ឬវគ្គ fan ដែលលេងគឺវាបាន10រហូតដល់10មកអែមខ្លាំងមែនតើហើយចំណែកនេះគឺយើងចូលទៅលេងខៀគេឲ្យបាន5ខៀបងនេះ5ខៀបងអូខេហើយចំណែកយើងទៅដល់អានេះវិញគឺយើងគ្រាន់តែធ្វើការ login លក្ខណៈយើងចូលហ្គេមមកប្រុសយើងចូលក្នុងហ្គេមហ្នឹងគឺយើងបានតែម្ដងហើយចំណែកនេះគឺយើងលេង3ដងអូខេយើងលេង3ដងទៅលេង3ហ្គេមលេង3ហ្គេមគឺយើងទទួលបានតែម្ដងអូខេឥឡូវខ្ញុំហ្វុំ claim ឲ្យគេមើលនេះខ្ញុំផ្លេងស្អីអ្ហ៎ប្រុសអូខេគឺសវាងអាហ្នឹងមិនដឹងជាកាតអី flow ខ្លាំងមែនតើអូខេគឺខ្ញុំចុចឲ្យកាតដល់លីងអ្ហ៎ប្រុសមើលសវាដឹងវាកាតស្អីសវាបើល្អទេតែគាត់ថាថ្ងៃហ្នឹងគឺវា flow ខ្លាំងមែនតើអូខេអបរោះឃើញអានេះគឺជា fire អានេះគឺជាលុយអបរោះជាមើលលុយមែនអូខេឥឡូវខ្ញុំហ្វុំចុចចូលកន្លែងនេះអបរោះនេះនេះអបរោះនេះជាមួយខ្ញុំប្រាប់កន្លែងចុចមិញនេះយើងចុចចូលកន្លែងនេះមកអបរោះនេះហើយលុយគឺចេះតែឡើងជាប់អបរោះមើលអូខេយើងចុចកន្លែងហ្នឹងមកកន្លែងរូបកងហ្នឹងមកបន្ទាប់មកអបរោះឃើញនេះអបរោះដឹងថាលុយអត់មិនអបរោះនេះលុយយើងគឺ2 fan អបរោះចង់ដឹង2 fan ដូចបានហើយនេះ2 fan គឺយើងដូរបានអានេះមួយនេះ2 fan ដូរបានហ្នឹងអបរោះ2 fan ដូរបានហ្នឹងអូខេលុយ4 fan លុយ4 fan គឺយើងដូរបានអាកាតកភ្លើងមួយនេះកាតបង្វិលកភ្លើងមួយនេះហើយចំណែក6 fan គឺយើងដូរបានស្គីជុកគើមួយដល់អែមស្គីចោលប្រុសអូខេហើយចំណែកអានេះគឺយើងលុយ8 fan គឺយើងដូរបានកាតាបដូរបានកាតាបនេះមួយប្រុសនេះឃើញប្រុសហ្នឹងអូខេហើយចំណែកអានេះគឺលុយ9 fan គឺយើងដូរបានអានេះកាតនេះ3ប្រុសតែអានេះវាប្រុសឃើញប្រកាសជាឆ្ងល់អានេះ59ថ្ងៃអាហ្នឹងគឺជានេះប្រូបើសិនជាយើងយកទៅអត់បង្វល់រយៈពេល59ថ្ងៃហ្នឹងគឺគេដកទៅវិញណាប្រូអូខេអាហ្នឹងគឺយើងលុយ9 fan គឺយើងដកបានកន្លែងហ្នឹងមួយអូខេគឺអែមខ្លាំងមែនតើណាប្រូទាំងអស់គ្នាហើយឥឡូវខ្ញុំធ្វើ skin fort មួយទុកដាក់លើ thumbnail ខ្ញុំហើយលុយវាចេះតែឡើងជាប់អប្រូហ្នឹងហើយលុយគឺវាឡើងជាប់អប្រូមើលវាឡើងនេះចេះឡើងជាប់អូខេអូខេឥឡូវខ្ញុំចុចឲកាតហ្វប្រូដោយសារវាមិនដឹងជាវាកាតអីគឺវា flow ខ្លាំងមែនតើនេះខ្ញុំនេះបានខ្លះខ្លះប្រូហ្នឹងអូខេគឺបានខ្លះខ្លះណាអូខេគឺវាអាចនេះយើងចូលទៅកន្លែងនេះប្រូអានេះប្រូដឹងអានេះដឹងជាស្អីនេះគឺជាធុងសាំងនេះប្រហែលជាគេដាក់ហ្នឹង
គេឲ្យយើងចូលរើសអាហ្នឹងបានហើយជិះគេឲ្យយើងដូរយកឈុតហ្នឹងម្ដងឬក៏មួយដូរយកស្អីគេម្ដងទេប្រហុសសំខាន់គឺប្រហុសចូលទៅលេងហើយរើសវាទៅប្រហុសរើសវាទៅដើម្បីយកដូរបើអាចនឹងដូរបានឈុតជុកកើហ្នឹងគឺវាអែមខ្លាំងមែនតែសម្រាប់ខ្ញុំខឹងហ្គេម Free Fire ខ្លាំងមែនមកដូរយកឈុតកើឈុតជុកកើហ្នឹងបានហើយខ្ញុំមកវល់កន្លែងនេះលងអស់1000ពេជ្រជាងហើយឲ្យដូរយក free អញ្ចឹងគឺខឹងហ្គេម Free Fire ខ្លាំងមែនអូខេហើយវីដេអូខ្ញុំក៏អត់មានអីច្រើនដែរណាប្រូហើយអានេះគឺជាយើងលក្ខណៈយើង log in ណាប្រូយើងចូលហ្គេមទៅគឺបានហើយវាបើកឲ្យយើង log in ហើយគឺយើង log in ចំនួនប្រមាណដងជាមួយខ្ញុំមើលសោះប្រូអ្នកមើលអូខេគឺយើង log in 28ដងគឺយើងបាននៅ skin កំភ្លើង M4 មួយនេះដល់ free ដាច់តែម្ដងគឺ aim ខ្លាំងមែនតែប្រាដអូខេហើយដូចជាអត់មានអីច្រើនទៀតទេណាប្រូហើយមើលទៅប្រូមើលទៅដូចជាអត់មានអីទៀតទេវីដេអូមើលទៅដូចគឺហ្វុំតែបញ្ចប់ប៉ុណ្ណឹងណាប្រូដូចខ្ញុំប្រាប់អញ្ចឹងអាត្រីមិញគឺយើងរត់ធ្វើការចុចកន្លែងហ្នឹងនេះទៅ friend របស់យើងទៅ2 3វិនាទីយើងចុចអញ្ចឹងបាន1 2អញ្ចឹងណាប្រូមើលដល់ចុចអញ្ចឹងបាន1ទៀតប្រូយើងក៏ធ្វើការចុចអញ្ចឹងដល់ប្រហែល1 2 3យើងរត់1 2 3ទៅរត់យើងចុចម្ដងអូខេគឺបានតែម្ដងគឺយើងចុចបើយើងចុចជាប់គ្នាអញ្ចឹងគឺវាអត់ធ្វើបានទេតោះវាតាមនាទីវាដែរអញ្ចឹងប្រូអូខេហើយដល់ friend យើងមកជួយដូចខ្ញុំនិយាយអញ្ចឹងគឺ friend យើងចូលកន្លែងហ្វាអញ្ចឹងមកគឺគាត់ចុចកន្លែងនេះគាត់ចូលកន្លែងហ្វាអញ្ចឹងគឺចុចកន្លែងនេះដល់ចុចទៅវានឹងលោតឈ្មោះឲ្យយើងនៅកន្លែងនេះអប្រុសនេះគឺវាលោតឈ្មោះជាប់ឈ្មោះនៅលើកន្លែងនេះអប្រុសហ្នឹងហើយដូចជាប្រូ BN ប្រូ AA ហ្វេងហ្នឹងគាត់ជួយខ្ញុំណាគាត់ខ្ញុំចុចអញ្ចឹងគាត់ជួយខ្ញុំអូខេហើយវីដេអូខ្ញុំក៏អត់មានអីច្រើនដែរណាក៏មានតែប៉ុណ្្នឹងដែរវីដេអូក៏ហ្វុំបញ្ចប់តែប៉ុណ្្នឹងបាយបាយជួបគ្នានៅវីដេអូក្រោយជូនពរឲ្យសុខភាពល្អសំណាងល្អអរបដៅបន្តខ្ញុំនេះធ្វើដំណើរទៅណាមកណាទៅវត្តទៅអីរឿងមើលទៅណាទៅអីហ្នឹងឲ្យមានសុវត្ថិភាពល្អទៅដើរលេងអីបងអូខេគឺដៅខ្ញុំគឺគេច្រើនទៅដើរលេងតាមទឹកអីចឹងបងអូខេឲ្យមានសុវត្ថិភាពល្អធ្វើដំណើរមានសុវត្ថិភាពល្អចឹងអូខេវីដេអូក៏មានតែប៉ុណ្្នឹងបាយបាយជួបគ្នានៅវីដេអូក្រោយឱកាសក្រោយវេលាក្រោយអូខេបាយបាយបងបាយបាយ